បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូន25ខែក្រុងទីគ្រប់ស្លាញ់បាទមកដល់ថ្មីទៀតហើយប្រភេទ Toyota Prison 12 Option 3 Double Solar ពណ៌ទឹកប៊ិចស្រស់ស្អាតតែម្ដងបាទទៅតែមកដល់ទេមិនទាន់រៀបចំតុបតែងហើយទេបាទអាចមកមើលបានពុកម៉ែបងប្អូនបាទសេវាបងបំលុះ25ខែក្រុងបាទសម្រាប់ពុកម៉ែបងប្អូននៅទីចិត្តឆ្ងាយសូមអរគុណ